មន្ត្រីជាន់ខ្ពស់ថៃមួយរូបស្នើរាជរដ្ឋាភិបាលថ្មីគាំទ្រគម្រោងផ្លូវ Highway តភ្ជាប់មកខ្មែរនិងប្រទេសជិតខាងសូមគោរពជម្រាបសួរពុកម៉ែបងប្អូនលោកភីមរ៉ាមេសវុទ្ធីធនិធិរៈដែលជាប្រធានភ្នាក់ងារនីដាបានស្នើសុំរាជរដ្ឋាភិបាលថៃថ្មីជួយគាំទ្រដល់គម្រោងហេដ្ឋារចនាសម្ព័ន្ធថ្មីថ្មីដ៏សំខាន់ចំនួន4ដែលថៃកំពុងធ្វើជាមួយបណ្ដាប្រទេសជិតខាងជាពិសេសគម្រោងតាក់ទងនឹងផ្លូវ Highway ដែលមានប្រវែង 134.6 គីឡូម៉ែត្រខណៈផ្លូវនេះនឹងត្រូវតភ្ជាប់ចំនួន4ប្រទេសរួមមានថៃកម្ពុជាឡាវនិងវៀតណាមផងដែរនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន The Nation កាលពីថ្ងៃទី30ខែឧសភាឆ្នាំ2023កន្លងទៅប្រភពដដែលបានឲ្យដឹងថាផ្លូវដែលថៃកំពុងស្នើទៅរាជរដ្ឋាភិបាលរបស់ខ្លួនគឺជាផ្លូវ Highway លេខ12ដែលបានតភ្ជាប់ខេត្តនครភ្នំរបស់ថៃមកកាន់ក្រុងថាខេតរបស់ប្រទេសឡាវហើយនឹងបញ្ចប់ត្រឹមភូមិសាស្ត្រក្នុងខេត្តខ្វាងបិញនៃប្រទេសវៀតណាមដែលឡាយចំពោះផ្លូវដែលត្រូវតភ្ជាប់មកកម្ពុជាវិញក្នុងនោះលោកភីរ៉ាមេសវុទ្ធីធនីធិរៈបានឲ្យដឹងថាគម្រោងដ៏សំខាន់មួយទៀតគឺពាក់ព័ន្ធនឹងការតភ្ជាប់និងការកែលម្អជួសជុលផ្លូវ Highway លេខ67ប្រវែង 134.6 គីឡូម៉ែត្រដែលភ្ជាប់មកខេត្តសៀមរាបខេត្តឧត្តរមានជ័យរបស់ព្រះរាជាណាចក្រកម្ពុជាដែលត្រូវចំណាយថវិកាអស់ប្រមាណជា26លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះលោកបានបន្តថាការកែលម្អផ្លូវជាតិលេខ67ដែលតភ្ជាប់ទៅខេត្តស្រះកែវរបស់ថៃនេះនឹងផ្ដល់អត្ថប្រយោជន៍ដល់ឧស្សាហកម្មដឹកជញ្ជូនសាធារណៈនិងភស្តុភារកម្មដោយសារវាឆ្លងកាត់មជ្ឈមណ្ឌលសេដ្ឋកិច្ចជាច្រើនរួមមានរាជធានីភ្នំពេញសៀមរាបប៉ោយប៉ែតនិងខេត្តបន្ទាយមានជ័យផងដែរគួរបញ្ជាក់ផងដែរថាគម្រោងពីរទៀតគឺស្ថិតនៅក្នុងកម្រិតនៃការសិក្សានិងធ្វើផែនការនៅឡើយដោយគម្រោងពីរនោះរួមមានការបង្កើតច្រកទ្វារព្រំដែនអចិន្ត្រៃយ៍ស្ទឹងបត់នៅព្រំដែនស្រះកែវកម្ពុជានិងជួសជុលកែលម្អផ្លូវ Highway លេខ68ដែលតភ្ជាប់ខេត្តសិរិនជាមួយនឹងស្រុកសំរោងនៃខេត្តឧត្តរមានជ័យនិងខេត្តសៀមរាបសូមអរគុណ។